បន្ទាប់ពីកូវីដនៅចិនលេចវីរុសថ្មីមួយទៀតឆ្លងដល់មនុស្ស35នាក់ហើយនៅប្រទេសចិនបណ្ដាគ្រូពេទ្យបានប្រកាសអាសន្នក្រោយការរកឃើញវីរុសថ្មីមួយទៀតមានឈ្មោះថាឡេញាដែលឆ្លងដល់មនុស្ស35នាក់រួចហើយក្នុងខេត្ត2ភាគខាងកើតប្រទេសរោគសញ្ញានៃការឆ្លងវីរុសថ្មីនេះមានដូចជាគ្រុនក្តៅអស់កម្លាំងក្អកបាត់បង់រសជាតិពេលបរិភោគអាហារឈឺចាប់សាច់ដុំក្អួតចង្អោរឈឺក្បាលបណ្ដាអ្នកជំងឺសុទ្ធតែជាអ្នកប៉ះពាល់ជាមួយសត្វយោងតាមបណ្ដាព័ត៌មានចុងក្រោយបានរាយការណ៍ដោយអាជ្ញាធរសុខាភិបាលថាវីរុសនេះពិតជាវីរុសថ្មីទាំងស្រុងហើយពុំធ្លាប់បានឆ្លងមកលើមនុស្សឡើយកាលពីមុនក៏ប៉ុន្តែវាហាក់ដូចជាស្ថិតនៅក្នុងក្រុម Hinipa virus ដែលមាន2ប្រភេទគឺវីរុស Henda និងវីរុស Nipah ដែលរកឃើញកាលពីមុនព័ត៌មានពីវីរុសថ្មីនោះពិតជានាំឲ្យមានការព្រួយបារម្ភព្រោះវាជាជំងឺធ្ងន់ធ្ងរមួយដែលអាចឲ្យឆ្លងស្លាប់ទៀតផងហើយគេមិនទាន់មានវ៉ាក់សាំងការពារនិងថ្នាំសម្រាប់ព្យាបាលជំងឺនោះនៅឡើយទេនេះបើតាមការដកស្រង់ចេញពី website Yahoo Don't wanna sleep in cause I got something to prove I gotta take what I hate and finally make a move I think of you and all the shit you don't do